ទឹកសុទ្ធជាមួយនឹងលុយតើបងយកមួយស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះយើងកំពុងនៅពេញបាទតែមកថ្មីថ្មីបាទហើយថ្ងៃនេះយើងកំពុងរៀបចំធ្វើ content គឺនេះ content សួរគេថាតើចង់បានលុយឬក៏ចង់បានទឹកសុទ្ធបាទអញ្ចឹងយើងទៅជួបប្រិយមិត្តយើងបាទគាត់ជម្រាបសួរ បាទបាទបងបាទ ហើយបងខ្ញុំអាចធ្វើ content ជាមួយបងបានអត់ បានតបងបានបាន OK អញ្ចឹងខ្ញុំមានសំណួរចង់សួរបងមួយថាតើរវាងទឹកសុទ្ធជាមួយនឹងលុយតើបងយកមួយណា មើលខ្ញុំយកទឹកសុទ្ធអីខ្ញុំបងស្រេកទឹកបង OK អញ្ចឹងមិនបានបងយកទឹកសុទ្ធ ខ្ញុំបងស្រេកទឹកខ្ញុំមានលុយទិញមក អូចាប់អត់អីអញ្ចឹងខ្ញុំឲ្យលុយ500ទៀតបាទ អូវ៉ានិយាយទៅខ្ញុំពិតជារំភើបពិតមែនហើយនេះ អូអរគុណច្រើនថ្ងៃ បាននឹងទឹកសុទ្ធបាននឹងលុយពិតជារំភើបមែនទែន អញ្ចឹង content យើងប៉ុណ្ណឹងហើយបាទអរគុណច្រើនអ្នកមើលបាទអរគុណច្រើន បាទជម្រាបលា។